តាមទៅផ្ដាច់ឲ្យទេតាមចៃមកមកយូរទៅប្រូឡាយប្រូឡាយអូសាបែកសាខ្លួនជិះគ្រប់អត់ប៉ាណែប៉ាមានដល់60ប៉ុណ្ណេះបងប្រកាន់តែចាំឲ្យបងប្របាញ់ប៉ាមិនសូវប្រកែស្នេហ៍ទេនឹងវិញស្អីគេប៉ាទេសស្ដីណូណូទូអទូជុំទី2 is watching អូ my love អីទូបាញ់ទូបាញ់ទូបាញ់ទូចាបងបាញ់ទូហ្នឹងគេដល់ទឹកហ្នឹងគេបាញ់ធ្លាក់វិញឥឡូវហ្នឹងឯងចាចាចាប្របែរវាបងបងជីប្របែរបងជីប្របែរចូលលេខទឹកអ្ហ៎បងអឺតែតែកណ្ណាវិទ្យាវិទ្យាខ្ញុំបាញ់វាវិទ្យាវិទ្យាខ្ញុំបាញ់ខ្ញុំអត់ចូលទេអស់ប៉ុណ្្នឹងឯងងាប់បើងាប់អីនេះកំជិះអីតែងើបតែនេះងើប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 នេះងើបដាក់នេះដាក់ងើអឺជួយខ្លួនឯងចុះទឹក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 អីចុះទឹកអីមានអីបាញ់ចុះទឹកអត់រួចទេចាំមើលចាំមើលចុះកើតតាយ៉ាងទីទៅចាំកើតអីជួយខ្លួនឯងហ្នឹងងើបតែងប់ចាំចាំចាំមកងប់តែត្រីកោះកងវ៉ាមកទឹកត្រីកោះកងលោកជួយលឺមែនកំលឹងនេះហ៎បានគាត់បងអស់100គ្រាប់មិនចាំគាត់បាយអស់100គ្រាប់អាហ្នឹងឲ្យបានគាត់បានគាត់6គ្រាប់ញាប់ញ៉ាំមិនគ្រាប់តែញ៉ាំគ្រាប់ AK ហ្នឹងអាហ្នឹងអូគ្រាប់ AK ទេណៃគ្រាប់អីចថា5កន្លងគ្រាប់ Watch out គ្រាប់ AK ហ្នឹងតែវាឲ្យដូច M24 អញ្ចឹងឡានមានឡានតែមានឡានមានមនុស្សហ្នឹងអីតែកំប្រើងប់ឯងចូលមកសានទៅមកមកឃីលឯងចេញពី event មកឃីលខ្ញុំមានឃីលណាបងជីរមលើបងកំមុខនេះទៅបាន5 kill ហើយរែងនៅណាដែរអូខេឌីយើងនៅណាដែរបងប្អូនបាច់ share បងប្អូនម្នាក់មួយបងប្អូនរូចឹងវាហោដែររូចឹងបាយទៅជីបងណាយកភ្លើងស្អីចេះលឺចៃម៉ែកភ្លើងដឹកដឹកណៃប៉ាណៃកូនអីយ៉ា